លួចមួយប៉ុន្តែថ្ងៃក្រោយត្រូវសងគេ100 1000ណាហើយបាបកម្មវាអត់ចេះភ្លេចម្ចាស់ទេម្ចាស់ចូលរូងក្តាមក៏វាតាមដែរយល់ទេចឹងយល់ទេយល់ទេចឹងបានពេលធ្វើល្អធ្វើអាក្រក់មនុស្សសប្បាយចិត្តណាអូអញសប្បាយលួចគេបានប៉ុន្តែអត់ដឹងថារបស់នឹងវាមានកម្មពៀថ្ងៃក្រោយថ្ងៃមុខជាតិក្រោយជាតិមុខអើយអញមិនគួរបាក់ជាងគេម៉ែជីវិតអញមិនគួរគ្រោះថ្នាក់គេកម្មក្រាស់ខ្មែរយើងហ្នឹងបងប្អូនណាហ្នឹងហើយអឺបាក់ម៉ូតូផ្លងកូនឈឺផងប្តីលែងផងឧទាហរណ៍អញ្ចឹងចាអញ្ចឹងណាហើយដល់តែពេលអញ្ចឹងបានប្រពន្ធលោកថាបុគ្គលពេលធ្វើអាក្រក់សម្គាល់ថាអំពើអាក្រក់ហ្នឹងមានរសជាតិផ្អែមដូចជាទឹកខ្មុំអញ្ចឹងអឺលួចគេបានធ្វើអាក្រក់ទៅជេរគេអីអីជួញឈ្នះគេដូចថាអស់ចាណាបានដល់ពេលបាបកម្មឲ្យផលទើបបុគ្គលនឹងដឹងថាអូគិតទៅណាបាបនឹងនាំទុកមកឲ្យណាដឹងអញ្ចឹងអញអត់ធ្វើទេណាបានតែធ្វើឲ្យនៅធ្វើឲ្យនៅហើយអញ្ចឹងបានព្រះអង្គឲ្យយើងស្ដាយទុកជាមុនណាកុំស្ដាយក្រោយអីយល់ទេយល់ទេបងប្អូនថាកុំអាហ្នឹងអញអត់ធ្វើអត់ត្រូវធ្វើទៅវាមានកម្មពៀអមោទនី